ួយថ្ងៃប៉ុណ្ណានេះដល់ឡើងខ្លោចអស់មើលបងត្រីងោជ្រក់ប្រហែល2គីឡូជាងជួយដៃមួយជាងផ្ទៀងឆ្នាំនេះត្រូវលើកឆ្នាំផងដាក់គ្រឿងផងដាក់មិនទៅអូដល់ផ្ទះហើយដល់ផ្ទះហើយនេះនេះអូអូចូលគីឡូឈរណាអាយតោះតោះយោតោះអូតោះតោះណាតោះវ៉ាម៉ាត់ទេម៉ាត់ទៅឯឋានត្រឹមត្រូវហ៎បងហើយអ្នកកៃឡាវក់ត្រីស្មើតែជើងហ្នឹងអឺអាចថាកំអោចទៅហើយឃើញអឺរឿងអញវ៉ាអឺបានហើយបានហើយទៅទៅមុខមិនដៅទៀតហ្នឹងមិនសូវទៅភ្លុកមកញ៉ាអើយអាយចាំមើលអាយទៅហើយនៅមានមកវិញទៀតអាបើហាត់ទៅវិញហើយទៅមកវិញមកហើយមកវិញអស់ដៃអត់ជើងអូនអូនចូលអឺអាហ៎នេះគេដាក់លឺលឺទៅចង់នេះអាហើយនេះមកលេងផុកមួយថ្ងៃអើរៀងអបើញ៉ាំអាដឹងអញដូរផ្លែហើយទេអាយអាដឹងផ្លែថ្មីអើអបើញ៉ាំញ៉ាំមិនស្មានផ្លែចាស់អាឯងដាក់ត្រង់ចេញបួយចូលអ
ប្រើក្បាច់រុនទេះជើងមេឃាតបធ្វើក្បាច់ទេះជើងមេឃាអត់បានអឺទេះជើងមេឃាអើយផ្លែតូចនុយធំអញ្ចឹងគេត្រូវប្រើក្បាច់រន្ទះជើងមេឃាញ៉ោះអើយញ៉ោះគេអត់តន់អេតេទេអានេះវ៉ៃអមបីលើឯងអូអាចថាយ៉ាត់ស្បីអាចជឿអញឯងត្រូវធំណាអត់មកអូមកតើជក់សរាយហ៎អឺហឺអូទូចតាស្វាធំបន្លែវាច្រើនពេកអ៊ីវាដោយបន្លែវាច្រើនពេកអាយស្វាថាធំហ៎អញយញញញអញអើយចូលសិតទៅកំភ្លៀងអបើហឺពូចាយនេះអញយកទៅលេងក្នុងស្រះអញឥឡូវប៉ិនផ្លូវមកគូហើយណាឯងដឹងឯងយកទៅទៀះចង់មកទឹកទៅអត់ងំចូលបានបោះចូលក្នុងស្រះអាគូឥឡូវចង់មកប៉ិនផ្លូវស៊ីអាមេកាធោអាយល្អលីងអាលំបលអញ្ចឹងអញទៅនេះអញទៅបោះឲ្យយកវិញណាអានេះមើលកន្លែងដាំបាយគេញ៉ែឃើញញ៉ែអូនេះបុកមកលំលំហ្នឹងអូបាយក្ហមទៀតហាទៀតអត់ណាទៀតអើទៀតអូបងបងសត្វត្រីអូណាសត្វស្មាត់ណាអើមួយត្រីប៉ុនប៉ុនកពួនជើងត្រីគាត់តែដុតដុតដុតតែឯងខ្លាយខ្ជុងមកបាច់ស៊ីទេបាទតែជំនាញពិតប្រកបគេដុតចឹងបាទដាក់ថងថងមកអត់ទេដាក់វាថងថងអើអូមួយត្រីហើយមួយសលើសកន្លះគីឡូអូយដុតឡើងខ្លោចបាត់ហើយនោះបុយអរាអឺអានេះឡាយចង់ដុតកមែលចឹងមកខ្លោចត្រីអស់អត់ទៅទៅទៅកមែលមិនណាល្អចាប៉ែប៉ែប៉ែណាហ
អាយអើយទឹកពុនដែលចេញតែនៅព្រៃហ្នឹងពុនចេញមកវាមានញឹមវាតែយពុនអើយមកបានស៊ីស្មើម៉ានតើហ្នឹងមួយលើហើយអូទេប៉ុណ្ណានេះដល់ឡើងខ្លោចអស់មើលបងត្រីផ្កោជ្រក់ហាយ2គីឡូជាង3គីឡូដឹងអឺទីមកឡើងគាត់យកទៅរួចដែរបាទបានត្រីគេឲ្យធ្វើត្រីបាទមើលហើយបាទអូខេអានេះស្ងោជ្រក់ណាណាអើបើលោកសំដាប់ជ័យខាកោមកអញមើលហឹមទីតាប៉ោហើយហើយដាំដាំជួយដៃមកជាហៀងផ្ទៀងឆ្នាំងនេះត្រូវលើកឆ្នាំងផងដាក់គ្រឿងផងដាក់មិនទៅហេះច្បាច់ខូចវាយកាត់កំប៉ុងដាក់សិនណាអូមកហៀឆ្នាំងអូឆ្នាំងប៉ុណ្ណឹងហៀទៀតត្រីដាក់ជ្រុលអត់ហើយ2គីឡូលើសពមិនអញមើលឃើញអញទៅលើកឆ្នាំងជាហៀងណាអូយឆ្អិនអើយឆ្អិនអើយជឿណាស់អូយនេះឡើងហៀឆ្នាំងអូអាចាំលាក់ចេញចាំមិនចូលទៅកាន់បើទៅលុបជុំតាមទៀតបងទៀតណាស់ហ្នឹងណាទៅគេអមែលាក់ធឹបយ៉ាបានហ្នឹងមិនបានទេបងអូយអានហើយអូទៅឲ្យទៅឲ្យអេបអេបអេបធោះលាក់គូអេបអេបអូយអូយនេះកណ្ដាលនេះនេះនេះណាអូយវ៉ាតំណឹងស្មៅមែនណានេះអូយនេះគាត់ហត់ដល់បាយយើងវើយប្រាណាចាំអត់មានដើរទៅណាទេបងសភាពតាក់មកមកយោយោមកមកសល់យកផ្ទះវិញហាចាយអូយបួលទៅបួលគេថតសិនណែតែមិនទៅទៅមកបងវាដាក់ដាក់តែចាំទៅចាំដៃអូលៀតលៀតចេះទៅអូយជាតិណាអូយទៅសក់លើដៃអញក្តៅអើយអូលេះអែម៉ាអែម៉ាចាចុងមកហើយមកទឹកថ្ងៃនេះច្រើនណាទីនេះគេទៅដល់មិញទៅដល់មកអូយគេបានស៊ីទៅគេដែរគេវកហត់ចឹងងំចាំមួយដែរអត់បានហ្នឹងក៏ស្មាត់បាទម៉ាត់នេះម៉ាត់លើម្ដាយធ្លាក់ទឹកលើហ៎ម៉ាត់ត្រីគេទេណាម៉ាត់ត្រីគេនោះអឺអួតគេបាទទឹកលេងរបស់មិញជីញាប់ម៉េវាជិះទៅតាំងខ្សែបាត់ប្រឡេះអានោះហត់តន់ហងភ្លេចអមមកឲ្យនួរពី3ដងទៅឯងទៅឯងអេបាក់ដងនេះឡាបាក់ដងខ្លួនឯង
អូដល់លឿមអីទេអរចូលភុកអុកក្រឹតក្នុងភុកអោទឹមគ្នាពីទឹមអូភុកមិនញ៉ងបាយថ្លើមឥឡូវមកដួលនេះទៀតអូយម៉ាយ៉ាអ្នកបក់ព្រៃជន់ដល់ណាអ្នកធ្លាក់ទឹកអ្នកធ្លាក់ភុកនៅសមានតូនក្រញតន់មកទៀតថ្ងៃទឹកឲ្យមានការងារធ្វើដើរវក់ទៅឬស្គួតចឹងអូដល់ទៀតហើយដល់ទៀតហើយនេះនេះអូអូចូលក្លោសោះនេះនេះអង្គប៉ុណ្ណាណៃអានោះក្លោជឹងអានោះអាត្រៃបឹងហុំហុំអញ្ចឹងបានគេចូលចិត្តលេងត្រៃបឹងអាធាត់ឡើងទ្រូទ្រូចអឺអ្នកអត់សូវបានថតទេទូរស័ព្ទអស់ឈ្មោះ